បងប្អូនហ្នឹងថាមកស្ទូចត្រីដោយសារមីវាភ្លៀងអូអញ្ចឹងហើយថាថៃឡើងទៅអីទៅវាស្ទូចថាស៊ីអញ្ចឹងបងប្អូនមានណាបងប្អូនដើររកនុយគឺគ្មានបានណាបងប្អូនម្ដងហ្នឹងឃើញបងប្រុសម្នាក់ហ្នឹងគាត់អង្គុយស្ទូចគឺបានត្រីបដានៅតែខ្ញុំទេរកនុយតន់ឃើញទេហើយចំណែកមើលទៅនោះទៅគឺឃើញបងប្រុសម្នាក់ទៀតគាត់ស្ទូចដែរតែដល់ពិបាកគាត់ម្នាក់ពីរអញ្ចឹងបងប្អូនគាត់ស្ទូចថៃហើយបងនេះគឺបានថៃ3 4ហើយបងនោះទៀតដឹងបានដឹងអត់ទេបងប្អូនទៅខ្ញុំមកកន្លែងគាត់ហើយសួរគាត់ថាមកស្ទូចយូរអីនៅហើយដាក់នុយអីចឹងបងប្អូនខ្ញុំគាត់ក៏ប្រាប់ថាគាត់ដាក់នុយចលែនហើយថានុយដីយើងហ្នឹងបងប្អូនខ្ញុំថាហើយខ្ញុំក៏សួរគាត់ថាជីកនៅណាគាត់ក៏ប្រាប់ខ្ញុំថាជីកនៅម្លុំហ្នឹងតែមានដើមថ្នោតនេះទៅជីកទៅកន្លែងណាវាតិចអញ្ចឹងចលែនវានៅអីអញ្ចឹងបងប្អូនខ្ញុំមានណាបងប្អូនខ្ញុំខ្ជិលមកទៅព្រោះវាលឹងងាយបងប្អូនដល់នុយដល់អីអញ្ចឹងវាយូរអញ្ចឹងខ្ញុំមើលគាត់ស្ទូចថៃទៅបងប្អូនខ្ញុំថាយកដល់ពិបាកមកបងប្អូនអើយខាតបាត់ហើយថ្ងៃនេះបើយកមកខាតអញ្ចឹងខ្ជិលយកមកបងប្អូនមកមើលគាត់ស្ទូចវិញយើងពិបាកហនុយបងប្អូនអើយខែហ្នឹងផងគឺពិបាកមែនហើយភ្លៀងដំបូងហ្នឹងក៏ចលែនវាមិនទាន់ចេញដែរបងប្អូនដោយសារដីវាអត់សូវសើមភ្លៀងអត់សូវខ្លាំងហ៎អញ្ចឹងហើយយើងពិបាករកបងប្អូនអញ្ចឹងហើយអង្គុយមើលគាត់ទៅហើយសួរគាត់ទៅគាត់ថាតែមកដែរអញ្ចឹងបងប្អូនបងមិញមកយើងយូរគាត់បានត្រីមុនហើយបងតែមកអញ្ចឹងគាត់អត់បានត្រីទេហើយគាត់ថាស្ទូចមុនគឺបាន1គីឡូ2គីឡូអីម្នាក់គឺច្រើនដែរបងប្អូនអញ្ចឹងបើខ្ញុំវិញឃើញគេស្ទូចអញ្ចឹងបងប្អូនគឺខ្វល់កឃើញគេស្ទូចបានអញ្ចឹងហើយនេះគាត់ឆ្អល់កន្លែងមិញហ្នឹងគឺដោយសារកន្លែងហ្នឹងសវោត្រីអញ្ចឹងបងប្អូនហើយខ្ញុំសួរថាកន្លែងហ្នឹងនៅកន្លែងណាអញ្ចឹងគាត់ថាកន្លែងបឹងឈូកអាហ្នឹងស្ទូចទៅដាក់ស៊ីលឿនអញ្ចឹងបងប្អូនខ្ញុំគាត់លឺអញ្ចឹងបងប្អូនគឺខ្ញុំចំណាំកន្លែងអញ្ចឹងចាំមើលថ្ងៃណាមានចលែនមានអីនុយដីយើងហ្នឹងបងប្អូនខ្ញុំនឹងទៅកន្លែងដែលគាត់ប្រាប់ហ្នឹងបងប្អូនបើសារដល់ហ្នឹងគេឆក់ផងបងប្អូនអញ្ចឹងវាផ្អើអញ្ចឹងគាត់អាចទៅស្ទូចកន្លែងហ្នឹងបានទេដោយសារកន្លែងវាផ្អើច្រើនហើយគេឆក់ទៀតអញ្ចឹងផ្អើហើយគេបងសំណាញ់បងអីអញ្ចឹងបងប្អូនអញ្ចឹងត្រីវាចុះបាត់ហើយអញ្ចឹងគាត់ឲ្យខ្ញុំថាបើចង់ស្ទូចអីចាំថ្ងៃក្រោយទៅហើយគាត់ក៏ដូរកន្លែងស្ទូចនេះដោយសារវាផ្អើត្រីបងប្អូនអញ្ចឹងគាត់មកស្ទូចនៅនេះវិញទៅបាទខ្ញុំរឿងបបកត្រីបបកអីហ្នឹងគឺចូលចិត្តតាមពីក្មេងមកម្លេះឥឡូវហ្នឹងនៅពេញហ្នឹងគឺអត់មានដងបបកអីទេអញ្ចឹងយើងទិញដងបបកដែកយើងសួរស្ទូចដូចដងបបកគាត់ដែរអញ្ចឹងបងប្អូនមួយក្នុងការទៅ10000នេះក៏5រៀលអញ្ចឹងទៅតាមវែងតាមខ្លីអញ្ចឹងបងប្អូនហើយទៅខ្ញុំមកដល់ខែវស្សាអញ្ចឹងបាននៅស្រុកវិញស្រែវិញគឺដើរស្ទូចតាមស្រូវក៏តាមបន្លាយយើងហ្នឹងគឺស្វាយមែនតែនបងប្អូនកាលនៅក្មេងហើយជាមួយមិត្តភ័ក្តិអីចឹងទៅហើយជួនកាលទៅម៉ែគាត់រករឿងទៅផ្ទះវិញអត់បានត្រីម៉ែគាត់ឲ្យចូលផ្ទះទេជំនាន់មុនហ្នឹងបងប្អូនហើយអញ្ចឹងហើយឥឡូវយើងធំគឺដើររកស៊ីអស់ហើយមិត្តភ័ក្តិខ្ញុំអីខ្ញុំអញ្ចឹងហើយថ្ងៃហ្នឹងទៅនេផងហើយចេញម៉ោង4ហ្នឹងបងប្អូនម៉ោង4អញ្ចឹងអត់ថែមមកថែមអីអញ្ចឹងក៏មករកស្ទូចត្រីស្ទូចអីទៅអកុសលអីបងប្អូនហើយអត់មាននុយស្ទូចចឹងហើយគឺអំបិលហើយឈរមើលគាត់មកស្ទុះទៅមើលតែមេឃទៅដឹងហើយបងប្អូនគឺថ្ងៃចិត្តលិចមែនតើហ្នឹងបងប្អូនអញ្ចឹងហើយតម្រាំយើងរកនុយបានហើយទៀតគឺថ្ងៃលិចហ្មងអញ្ចឹងគឺពិបាករកមែនតើនុយបងប្អូនអញ្ចឹងហើយចាំមើលថ្ងៃក្រោយទៅបើមេឃភ្លៀងម្ដងទៀតយើងនឹងរកនុយហើយក៏មានពេលវេលាច្រើនដូចថាថ្ងៃសៅរ៍ឬក៏ថ្ងៃអាទិត្យអីចឹងទៅជាម្ដងយើងស្ទូចតែម្ដងបងប្អូនយើងមិនបាច់បាក់រនុយអីវែងឆ្ងាយទេបងប្អូនព្រោះយើងរកបានអញ្ចឹងយើងសួរស្ទូចព្រោះថាយើងមាននុយអីចឹងស្រាប់បងប្អូនហើយអ្នកនៅស្រុកស្រែដូចយើងបានយល់ថាអ្នកចូលចិត្តស្ទូចត្រីអញ្ចឹងបងប្អូន